ចំរិះគុណគេគួធ្វើយ៉ាងម៉េចឡောរឿងដែលល្អនិយាយតែមិនល្អស្ដាប់ត្រូវនិយាយផ្ទាល់មួយទូននឹងមួយនិយាយឲ្យត្រង់ហើយកាន់តែឆាប់កាន់តែល្អមិនត្រូវបញ្ជាពេទេຕົកពេលកាន់តែយូរកាន់តែធ្ងន់តែมันមែនគ្រប់គ្នាសតែកអាចបាក់ចិត្តទូលាយទៅទួយការិះគុណទាំងអស់បានទេនិយាយមិនល្អបាត់បង់ទាំងមិត្តភាពហើយស្រួលមិនស្រួលធ្វើឲ្យគេស្អប់ទៀតខាងក្រោមនេះខ្ញុំចាច់រំលែកជូនប្រហែលចំណុចដែលអាចឲ្យអ្នកជះរីះគុណស្ថានភាពមិត្តភ័ក្តិឲ្យបានត្រឹមត្រូវ ទី1អ្នកត្រូវមានព័ត៌មានច្រើនជាងនិងច្បាស់ល្អជាងហេតុអ្វីបានជាយើងនិយាយដូចនេះតើយើងមានអំណាចអំណាងនឹង হেড ផតបែបណាបានជាអ្នកគិតថាគេគួរតែធ្វើតាមអ្នកទី2ប្រងប្រយ័ត្នបំផុតចំពោះពេលវេលានិងបរិយាកាសនៅក្នុងការដឹកគុណត្រូវស្វែងរកឱកាសល្អមួយហើយត្រូវធ្វើការដឹកគុណទល់មុខពីអ្នកជាមួយមិត្តភក្តិរបស់អ្នកមិនត្រូវដឹកគុណនៅទីសាធារណៈឡើយទី3គំនីយាយវៀងអិតបានកា ឬមានចេតនាអូបិន ্লাই ការនិយាយរបស់អ្នកឲ្យល្អស្ដាប់អីបើសម្រេចថាចង់លិគុណទៅឲ្យត្រូវនិយាយឲ្យចំចំត្រង់ត្រង់តែម្ដងឧទាហរណ៍ថាអ្នកនិយាយបែបនេះខ្ញុំចង់លិគុណអ្នកឬមួយសង្គមថាអ្នកនឹងបាក់ចិត្តទូលាយទៅទទួលយកការយកឃើញរបស់ខ្ញុំកាយឬមិនកាយជារឿងរបស់អ្នកតើអ្នកចង់ស្ដាប់ទេវាប្រហែលជាពិបាកស្ដាប់បន្តិចតែបើមិនជាអ្នកទទួលយកបានក៏ល្អបើទទួលយកមិនបានចាត់ទុកថាខ្ញុំមិនបាននិយាយទេចុះទី4 នៅពេលរីគុណត្រូវនិយាយឲ្យចំកូដៅនឹងច្បាស់លាស់ថាគេបានធ្វើរឿងអ្វីខុសគួរកែដំឡើងបែបណាកុំរីគុណមិនចំរីគុណសសើមិនចំសសើដែលធ្វើឲ្យភិក្ខុម្ខាងទៀតភ័ន្តច្រឡំកុំສົមការយល់ស្របឬក៏ទទួយយល់ភិក្ខុកុំកត់ថាគេត្រូវយល់ស្របឬក៏អត់ចំពោះការរីគុណរបស់យើងការរីគុណគឺដើម្បីឲ្យគេកែកាយដំឡើងមិនមែនដើម្បីឲ្យគេយល់ស្របនោះទេហើយជាចុងក្រោយកុំភ្លេចតាមដានពីសកម្មភាពរបស់គាត់ក្រោយពេលអ្នករីគុណផង បើគាត់មានការផ្លាស់ប្តូរជីវិតជាមែនអ្នកអាចផ្ដល់នូវអារម្មណ៍សប្បាយចិត្តដែលគេបានយកយូប៉ោរបស់អ្នកទៅធ្វើការអនុវត្តពីខ្ញុំប៊ុនផាក់សូមអរគុណ